ជាតិញោមបងប្អូនត្រូវពឹងខ្លួនឯងព្រោះក្នុងជាតិកំណើតដែលកើតគឺកើតតែឯងអត់មានដើម្បីនឹងថាអ្នកណាមួយនាំយើងឲ្យទៅកើតបានឡើយគឺស្រេចតែបុណ្យកុសលដែលនាំឲ្យបានកើតឬក៏បាបដែលបានធ្វើហើយនឹងអញ្ចឹងហើយក្នុងការដែលកើតហើយវិជ្ជពាយសំពេយកម្មទៅក៏ដើម្បីទទួលផលរបស់កម្មនឹងតែឯងអត់មាននរណាមកទទួលជំនួសបានឡើយហ្នឹងអញ្ចឹងហើយពេលចាស់ក៏ចាស់តែឯងឈឺក៏ឈឺតែឯងស្លាប់ក៏ស្លាប់តែឯងអត់មាននរណាមកចាស់ឈឺស្លាប់ជំនួសយ៉ាងនេះយើងនឹងឯងតែម្នាក់ឯងហើយក៏ត្រូវតែមានសេចក្តីសង្វេគឡើងស្ងប់ស្ងាត់ឡើងកុំសូវជំពាក់តាក់ទិននឹងអ្នកដទៃនាំឲ្យខឹងក្រោធច្រឡោតតោតតងអីហ្នឹងអញ្ចឹងណាយើងត្រូវឲ្យឃើញយើងតែម្នាក់ឯងក្នុងសង្សារវដ្តនេះហើយស្វែងរកទីពឹងដោយខ្លួនឯងដែលបុគ្គលត្រូវតែបុគ្គលមានបញ្ញាទៅមានខ្លួនឯងជាទីពឹងបុគ្គលសន្សំបុណ្យកុសលឲ្យបានច្រើនទៅមានខ្លួនឯងជាទីពឹងទៀត